ร้อยบาทกิโล60 กิโลกรัมกันละบาดเชื่อมคลังคุณขมายปักนี่บาดเชื่อใจทางหนึ่งกับกระเริงบาดกิโลรวยมุนดังยังบาดหำใส่จมูกหนึ่งคำกลานิ่งบาดปรากฏจุจุดดังร้องมาเดินบาดกูคำกลานิ่งหนึ่งหินใส่บาดจึงกูไอ้นี่ก็มันทอมาได้บาดสดสงไตจีกลาโกคุณขมายได้บาก็ปงเบียดชมพูบาสำเร็งครั้งนะบาในปีปัจจุบันบาลงสำนางบังกุลกรอมหอยบังกุลเขียวบาส่วนจันดีบาอันยักษ์ดาวเลือดริ่งบาคือลูกอินไคมรินตอดเชือกกรามตูมตูนบาดบอลลงสำนางบางส่วนจะนี่บากระแทะซองไปได้บาปกุญจงกร้อยหรือบาปกุญคิ้วบาส่วนจะนี่คือกัดชนะบาชนะริมสรวดลอยประตูไอ้สำหรับบางกุญกระหอมเป็นบาคือกัดจันเย็นดีนาลอยประตูเป็นบาปริยากาจงกร้อยนี่บาปูปัดอย่างปีบาคือประกวดใจปะกลางกอกุญทำไมศพได้มาร้องบาดอันนี้การประกวดแรงหนักบริเตเดบาดบานที่เกิดจุนจังโควิดบาพอรอดอายประกวดจมูกนบอเตบานเดยังไปจมูกนึงเชื่องคลังคนทำไมโดยที่คืนนี้บ้าบาลูกช่วยระบบกุลกรอมบาแทะช่วยบาระบบกุลกรอมลงสำแดงบาตอนส่งวิ่งได้ปีสุดจันดีบาในคางบังกุลกระหอมได้จอมเรียนศิลปะสารุเอแต่คางบังกุลเขียวบาศิลปะสารุบาซังแต่เป็นครูนบาจึงก็เมียนครูนก็เมียนไตก็เมียนบาในคางกระไรบาจีบเสียคือกระไรกระนองระบาสุนจะนี่คือเมียนสลักเดียบาคนขมายพองได้บาสามสมบูรณ์ที่จงกระไรตักตีมวยจบจึงสตอมระบาลงสำนังโยช่วยแทะระบาสุนจะนี่บาบรรทออกาวประกุลตึกตีมวยว่ามันจะสปรกคะแนนประมาณเด้ว่าไว้ลักษณะจะรอแต่คะแนนตะวินจะมาบาดแทะช่วยระบาลงสำนางบาดช่วยระบาลงสำนางอายาบาดตบกับจานคู่มันแต่ระบาดส่วนจันนีบกุลคิวอันนี้บาดแทะสะดำเป็นระบาดลงสำนางบกุลกรอมส่วนจันนีตบช่วยซองจับตึกตีมวยเอลิบิชั่นสงครามบรรทอนบากระพงแต่สำราญมันตีเป็ดจำมืออาการะยานายานาบากรมกลางยืนบาซีเบะบาหนึ่งใส่ชุนติชุนบาอ้อยบานดังพอได้บาฟุตฮาโจไก่ทุกคนนะบาสำราญเอลิบิชั่นมาเล่นตุสนาการประกวดชิบันโตบาเชียนโจมาเราตักตีปีหายบากูไอจงกร้อยบางคนกระหอบมาลงสำนางโกนเซลุกลงซาลาวอนมอฟิคลับซาลาวอนกาลาอาคาบุกคิวบาคือซุนจันดีบาโกนเซบากระเทยจะโกนปรองได้บาร์บาลงซุนมันซุนมอฟิคลับเราบักใส่สลามได้บัตติซาวบางคนบากระลังโอลิมปิกชราจึงรอยดองโดยตัวเดียบาตบจึงกร้อมบาบางคนกระหอบมาลงสำนางแต่พลอดเสียดบาคางบุกคิวดอกจึงพอดกระดาต่อจึงพอตึ๊ดตัดแล้วดูครุ่นให้บางครั้งมองสำนางในอดีตบ่าบรรทออการประกวดเดียดจากตัวกรอมระบบกุลเขียวบ่าบกุลกระห้องกระซองเหม็นกระดับไหลไฟโจบ่าระบบกุลกรอมลงสำนางตอดช่วยปีซุนจันนี่ช่วยช่วยตอดจึงกรอมอาญาเนี่ยระเบียบมวยละอ่อนนะบ่าระบบกำลังก่อซุนจันนี่มาได้บ่าลงสำนางแล้วก็ประกายได้บ่ากินพอดตบช่วยซุนจันนี่ตบจึงกรอมสตัมบาร์บอลลงสำนางวิ่งแทะจึงกรอมบาร์ลงสำนางซุนจันนี่ตั้งขมไปปูตักปีลงสำนางแทะสตัมลงสำนางบ้าตบช่วยบาร์บอลซุนจันนี่สตัมมาเจอซอร์บาร์ลงสำนางดาวโจจุกกุ้งบาร์บอลมังกรเขียวซุนจันนี่อาญาบ่าตอดช่วยจะกุ้งบ่าอาญาก็ได้บอกไปบ่ามุกซุนจันนี่บ่าเมอร์เปนี่บ่าคืออาสมัยบ่ามุกเสดียงบ่าลูกทองมาซาได้การได้ไปขมิ้งบ่ากัดสะดังเอาใครมุกโดยคืนเดียวจังบ่า
តែលោកថោងភាសាបាទគាត់បានឡើងបដាល់ទេបាទដល់បច្ចុប្បន្នធ្វើពិធីកបដាល់វិញបាទឥឡូវនេះ1នាទីបាទចុងក្រោយសម្រាប់ទឹកទី2បាទឆ្វេងតាត់ឆ្វេងរបស់មង្គលឃីវសួនចាន់នេះបាទបាទអាប់ដេតព័ត៌មានបន្តិចបាទស្ថានភាពកីឡាករមង្គលឃីវបាទអេលីតវិចិត្របាញ់មិននេះបាទក្រោយពីបញ្ជូនទៅដល់មន្ទីរពេទ្យហើយគឺឃើញថាបាទធូរស្រាលស្បើយឡើងវិញហើយបាទក្រុមគ្រូពេទ្យទឹកដៃដល់ជើងបាទមើលរបួសបាទនៅសម្រួលបាទដល់កីឡាករអេលីតវិចិត្រហើយនេះគឺគាត់លែងអីហើយបាទស្ថានភាពគឺបោកបាធម្មតាវិញគាត់ឲ្យគាត់នៅសម្រាកបាទព្យាបាលឲ្យបានជាប់លាប់សិនបាទអូខេបាទទស្សនាការប្រកួតជាបន្តជឹកគងបាទរបស់បកគលក្រមឡុងតំណាងទាត់ជើងទាត់ជើងក្រមបាទរបស់ឡុងតំណាងបន្តការប្រកួតឡុងតំណាងដើរចូលទាត់ជើងក្រមជួនចានីឆ្វេងបាទញោចកណ្ដាប់ដៃទាត់ជើងក្រមវិញជួនចានីទាត់ឆ្វេងពីរជើងអំពូលធម្មតាគុណថ្មីជើងឯងអ្នកតស៊ូគុណថ្មីគាត់ជលបាទទស្សនាការប្រកួតជាបន្តទស្សនិកជនបាទឈានចូលដល់ទឹកទី3ហើយឆ្វេងបាទកណ្ដាប់ដៃបាញ់បើកឆាកបាទរបស់មង្គលឃីវសួនចិននេះបាទឡុងសំណាងក៏តបតទៅវិញតាមដែលអាចធ្វើបានឥឡូវនេះគ្រាគ្រាជាប់សិនជួងរបស់សួនចិននេះមង្គលឃីវដៃជើងវែងវែងបាទវាយពីចង្អាយក៏ដល់ដែរបាទសួនចិននេះរហ័សទៀតអញ្ញាកណ្ដាល8អបតោការប្រកួតទាត់ឆ្វេងរបស់សួនចានីធាក់ថែមបៃស្ដាំរបស់ឡុងសំណាងទាត់ឆ្វេងឡុងសំណាងក្តាប់ដៃបៃថាំស្ដាំថែមឆ្វេងបាទពីសួនចានីអានេះបាទខាងបកគលក្រមដល់ចូលបៃចូលពោះទឹកវិញឡុងសំណាងបៃបានគេថាបៃបៃហើយបិទបានលឿនទៀតបាទគ្រឹះជាប់ជង្គង់ជង្គង់របស់សុនចាន់នេះជង្គង់របស់សុនចាន់នេះជង្គង់សងបាទរបស់ឡុងសំណាងវិញបាទនៅពេលដែលសុនចាន់នេះអោបរត់ទៅបាទយើងសម័យទៅពោះខ្លាន់បាទរុំអោបចំណីវាគឺដូចគ្នាមែនតើគាត់អោបហើយរពេចរមូលបោះជង្គង់ផងកែងផងបាទទាត់ជួយរបស់សុនចាន់នេះទាត់ជើងក្រោមសងបាទរបស់ឡុងសំណាងបាទដល់ចូលវាយឆ្វេងរបស់មង្គលក្រមឯណែបាទបដូរកណ្ដាប់ដៃគ្នាត្រង់នេះបាទត្រូវខ្លាអត់ខ្លាទប់ជើងក្រមរបស់ឡុងសំណាងសួនចានីដល់ចូលទក់ស្ដាំទប់ជើងក្រមរបស់ឡុងសំណាងស្ដាំមកជើងសងវិញបាទពីសួនចានីបាទយុទ្ធសាស្ត្រប្រកួតរបស់អ្នកទាំងពីរនេះគឺមើលទៅគេថាមានបិច្ចិចកលបាទសនិតប្រយុទ្ធរៀងខ្លួនបាទមិនចេះតែវាយតាមភពសំណាងទេបកហាត់ដិតដល់បច្ចេកទេសគ្រប់គ្រាន់បាទស៊ូចូលជួយវាយស្ដាំរបស់បង្គុលក្រមបាទដើរចូលបង្គុលក្រមតែចូលអត់ចោះទេបង្គុលជឿដើរចូលបោះជង្គង់ឆ្វេងទៅវិញអាយ៉ាបាទជួយវាយស្ដាំរបស់បង្គុលជឿល្អណាស់បាទអោនផុតវាយស្ដាំថែមជួយរបស់បង្គុលក្រមឡុងសំណាងបាទទៀងសួនចានីដួលអត់អីទេបាទជូនចានីអាចក្រោកឡើងបន្តការប្រកួតបានបៃឆ្វេងសងទៅលើឡុងសំណាងធាក់ឆ្វេងថែមឡុងសំណាងដើរចូលត្រូវបច្ចុប្បន្នបៃស្ដាំថែមឆ្វេងសងវិញមកកណ្ដាប់ដៃទៅលើជូនចានីស្ដាំបៃឆ្វេងរបស់ឡុងសំណាងទៀតជង្គង់អញ្ញាបាទអញ្ញាកដាល់បំបែកបន្តការប្រកួតបាទទាត់ឆ្វេងរបស់សួនចានីបកុលឃីវស្ដាំមកជើងសងរបស់ឡុងសំណាងបាទចប់ទឹកទី3បាទហើយក៏ចាញ់យេនីណាយេរប៉ះយេនីណា3ដងបាទសួនចានីចាញ់ទាំង3ដងហើយក្នុងនោះបាទឈ្នះរិនសរវ័តផងតន្លៃសម្រាប់ឡុងសំណាងវិញបាទគឺឈ្នះច្រើនបាទឈ្នះឈិនហុងបាទបាទឈ្នះឈិនហុងឈ្នះ3ដងបាទតែចាញ់យេនីណាហើយក៏ឈ្នះកុងសំបូបាទរាប៉ះខ្លាំងប៉ះខ្លាំងណាបាទអញ្ចឹងទើបដឹងណាមួយណាខ្លាំងពិតប្រាកដបាទជួនកាលខ្លាំងដែរតែផ្លត់ស្នៀតចាញ់អញ្ចឹងក៏មានដែរបាទឥឡូវនេះការប្រកួតរបស់ពួកគេបាទគឺឈានចូលមកដល់ទឹកទី4ហើយអាយ៉ាបាទទាត់ទៅទាត់មកទួនទួនឡុងសំណាងដើរចូលទាត់ជើងក្រោមប
ាត់អាយ៉ាកាប់ចានស្ដាំមួយបាទរបស់កីឡាករមង្គលខៀវទាត់ជួយសងរបស់លងសំណាងសួតជានេះនឹងក៏ទាត់សងវិញឥឡូវនេះក៏តាប់ដៃលងសំណាងវិញបាទបដូរវិការទាត់មកប្រើកណ្ដាប់ដៃលើនេះទាត់វិញទៀតបាទសម្រាប់លងសំណាងទាត់ស្ដាំថែមជួយសួតជានេះដើរចូលតាក់ទាត់ជួយថែមទៀតអាយ៉ាបាទជួយទាត់ស្ដាំជួយបាទរបស់លងសំណាងលងសំណាងដើរចូលបាទវាយបញ្ញុកក្លៀតរិញហ្នឹងហើយបាទទាត់ជួយតែសួតជានេះវាយបាទសម្រុកចេញមកក្រៅវិញកណ្ដាប់ក៏លងសំណាងមកនឹងដើរចូលបាទវាយសួតជានេះផ្ទុកក្លៀតរិញហ្នឹងបាទតបដៃស្ដាំលងសំណាងលងសំណាងទាត់ជើងក្រោមសួតជានេះបាទរើបំប្រាស់តិចទៅតន់ចេញរួចទេដើរចូលវាយពោះទឹកបាទពីសួតជានេះទៅលើលងសំណាងទាត់ឆ្វេងលងសួតជានេះលងសំណាងដើរចូលបេះឆ្វេងចូលពោះទឹកជង្គង់សួតជានេះចំពោះទឹកចង្គង់ជីវិញដែរបាទអោគ្នាជាប់ជង្គង់ជង្គង់ជង្គង់របស់សួតជានេះកាច់គ្រាកលងសំណាងសួតជានេះចាប់រត់វិញជង្គង់របស់លងសំណាងអញ្ញាកដាលបបែកបាទអញ្ញាកដាលក៏គាត់រហ័សដែរបាទលោកអិនខាមេរិនបន្តការប្រកួតបាទតតជើងក្រោមបាទរបស់មង្គលក្រមបាយស្ដាំបាទរបស់មង្គលក្រមជង្គង់របស់សួនកានីបាទអញ្ញាកដាលបបែកតោការប្រកួតទៀតតួតឆ្វេងបាទមកជឿស្ដាំសងវិញបាទឆ្វេងរបស់សុនយូរីឆ្លងសម្លាងសងស្ដាំវិញខ្លាំងខ្លាំងបាទដើរចូលតួតស្ដាំរបស់សុនចិននេះវាយស្ដាំរបស់ឡុងសម្លាងវាយស្ដាំឡុងសម្លាងតួតឆ្វេងថែមបាទដល់ចូលស្ដំបៃឆ្វេងថែមស្ដំរបស់កីឡាករមង្គលក្រមបាទឡុងសំណាងសុនចិននេះដូចជារៀងធ្លាក់ដៃបន្តិចបាទទឹកទី4នេះឡុងសំណាងបាទគាត់សម្រុកច្រើនសុនចិននេះបៃស្ដំឡុងសំណាងស្ដំឆ្វេងក្តាប់ដៃអោបកជាប់កាច់គ្រាកដួលបាទបន្តការប្រកួតអូហូយបាទចប់ទឹកទី4 12នឹងតូរីនបាទញ៉ាំកោជុលគឺមានអត្ថប្រយោជន៍ច្រើនបាទដូចជាបើកម្លាំងសុខភាពបាទជាផ្សេងគឺបានទាំងរង្វាន់ដែលច្រើនសន្ធឹកសន្ធាប់ទៀតបាទដូច្នេះក៏សូមអញ្ជើញទស្សនិកជនមកទស្សនាការប្រកួតបាទឈានចូលដល់ទឹក5ដែលជាទឹកដាច់ព្រាត់បាទរវាងមកុលក្រហមបាឡុងសំណាងនិងមកុលខៀវបាទសុនចិននេះបាទរួមទាំងអញ្ញាកដាល់លឺរិញបាទគឺលោកអិនខេមរិនបាទចាប់ផ្ដើមការប្រកួតតក់ជើងក្រោមបាទរបស់ឡុងសំណាងបាទខាងឯណែមង្គលខៀវសួនចិននេះនឹងក៏ទាត់សងវិញដែរបាទទាត់លើបងទាត់ក្រោមបងក៏តាប់ដៃបងទៅប្រមព្រមគ្នាចលោឆ្វេងរបស់សួនចិននេះធាក់មួយជើងនេះខ្លាំងណាស់បាទសួនចិននេះទៅលើដងខ្លួនឡុងសំណាងបាទដល់ចូលឆ្វេងវាយស្ដាំរបស់មង្គលខៀវសួនចិននេះឡុងសំណាងទាត់ឆ្វេងសួនចិននេះវាយស្ដាំបាទសុនជានេះអាចគាត់ថាគាត់ទឹកពោះគាត់អត់ទៅវាយបាទទឹក5នេះគាត់បីសម្រុកផ្ដាច់ចូលតែម្ដងតែប្រមាណ200យើងចាំមើលសិនជង្គង់ស្ដាំរបស់សុនជានេះឆ្វេងរបស់សុនជានេះវាយឆ្វេងឡុងសំណាងទុកជើងក្រោមឡុងសំណាងឡុងសំណាងនេះក៏ឆ្លាតដែរបាទវាយដកហយក្បាច់មើលទៅល្អមែនទែនបាទវាយស្ដាំរបស់មង្គលខៀវអាយ៉ាណែបាទឡុងសំណាងបេះបានក្តាប់ដៃស្ដាំទៅលើមុខសុនចិននេះសុនចិននេះក៏សងមកជួស្ដាំវិញដូចគ្នាខ្លាំងខ្លាំងវាយវាយស្ដាំរបស់សុនចិននេះជួយថែមសុនចិននេះនេះក៏ដៃរហ័សដែរបាទវាយចំគោលដៅច្រើនបាទកីឡាករទាំងពីរបាទបន្ទុកយ៉ាងណាយ៉ាងណាជាមួយគណៈកម្មការចៅក្រមបាទគាត់ណែដាក់បន្ទុកចៅក្រមទាំង5បាទអាបាទក្តាប់ដៃបដូរគ្នាបាទសុនកានីនឹងក៏វាយទៅទួនទួនបាទពីបដៃឡុងសំណាងក៏សងពីបដៃមកវិញគាត់ជើងក្រោមរបស់ឡុងសំណាងស៊ូជូសុននេះដកឃ្លៀតិចសិនបាទមួយនាទីចុងក្រោយទឹក5ទុតស្ដាំរបស់ឡុងសំណាងតំសងវិញបាទមួយជើងពីសុនកានីឆ្វេងរបស់ឡុងសំណាងសុននេះដើរចូលឆ្វេងហើយថែមស្ដាំទៀតបាទក៏មកខាតទៅមួយថែម2មាន3មាន4បាទដាប់ដៃវាយញាប់បាទរហ័សតតជើងក្រោមរបស់សុនចិននេះឡុងសំឡាងជើងក្រោមវិញប
ទឹក5ចុងទឹកហើយនៅតែសម្រុកគ្រាបាទអត់ស្រាក់ស្រានណែបាទឆ្វេងថែមស្រាំរបស់មង្គលឃីវជង្គង់របស់មង្គលឃីវស៊ុនចានីបាទឡុងសំណាងដល់ចូលវាយឆ្វេងបាទដកលៀដកដង្ហើមពេលចិនតែណាពេលវេលាក្នុងទឹក5បងប្អូនបាទអស់ពេលនេះហើយចប់ទឹកទី5បាទទស្សនិកជនដូច្នេះបាទរងចាំការប្រកាសលទ្ធផលបាទខ្ញុំបាទនឹងប្រកាសនៅលើរិញឲ្យបងប្អូនបានដឹងទាំងអស់គ្នាតែម្ដងបាទហើយក៏មានរូបភាពយឺតៗខ្លះដែរបាទចំណុចសំខាន់នៃកីឡាករទាំងពីរបាទប្រកួតគ្នាវាយគ្នាបាទទឹក5កណ្ដាប់ដៃបាទយើងចេញញាប់ណាបាទបាទយើងរងចាំការប្រកាសលទ្ធផលទាំងអស់គ្នាបាទទស្សនិកជនដឹងទេថាអ្នកមានអនាគតភ្លឺថ្លាសាសុំអោយអ្នកតស៊ូបើសុខខ្លួនឯងទេថាព្រឹងស្ទើរមួយជីវិតព្រោះអើយអូហើយវិញចាំបាច់ត្រូវក្រោកពីព្រលឹមបងហូរយតស៊ូខំប្រឹងហើយចាំបាច់អីធ្វើក៏ដល់ជោគជ័យប្រិមត្តទស្សនិកជនជាទីមេត្រីបាទការប្រកួតគូឯកចុងក្រោយបាទគឺប្រកួតពេញ5ទឹកយ៉ាងស្វិតស្វាញក្នុងនោះចៅក្រមទាំង5រូបបានឲ្យបន្ទុះឈ្នះចាញ់មិនឯកច្ឆ័ន4-1ជ័យជំនះបានទៅលើកីឡាករបងកុលក្រហម